ដើម្បីទទួលបានវីដេអូល្អល្អថ្មីថ្មីសូមបងប្អូនគ្រាន់តែចុចសញ្ញាមេដៃ like និងជួយចុចពាក្យ subscribe តែប៉ុណ្ណោះនឹងបានទទួលនូវវីដេអូល្អល្អថ្មីថ្មីថែមទៀតគុកក្នុងចិត្តប្រលឹងមៀងអើយបងជាប់គុកហើយខានឃើញកណិថាឃើញតែជញ្ជាំងរារាំងនេត្រាភ្ញាក់ឡើងកាលណាឃើញតែខ្លួនឯងប្រលឹងមៀងអើយទុកបងមិនសប្បាយកណ្ដោចកណ្ដែងថ្ងៃយប់ទុកព្រួយជាប់មួយកន្លែងឃើញតែខ្លួនឯងឆ្ងាយពីជីវ៉ាដែកដលរនាំងតូចបួនជញ្ជាំងធំសោងចាខាងលើដំបូខាងក្រោមថ្មដាងៀងមើលទៅណាអ្នកយាមមើលដែរប្រលឹងមៀងអើយកាលបងគៀងកើយសូមស្និទ្ធសូមស្នេហ៍អូនស្រែកថាទេមាសមេកិច្ចកែថាចាំទាល់តែបងឃើញជញ្ជាំងប្រលឹងមៀងអើយបងឃើញមែនហើយតែគ្មានអ្វីរាំងអាឡ័យអាឡង់ផ្លោតផ្លង់ជញ្ជាំងគុកមិនគុំខាំងចិត្តដែលស្នេហារនាំងដែកអីរឹងជាងប៉ែតីស្រងស្រីសងសាអ្នកយាមប៉ុនភ្នំក៏ពុំក្លៀវខ្លាជាងចិត្តស្នេហារត់រឹកថ្លើមថ្លៃប្រលឹងមៀងអើយស្រឡាញ់មែនហើយសູ່ឥតខ្លាចខ្សៃខ្លាចតែនឹមនូនប្អូនស្ងួនដងដៃ
ถ้าปรองจ้องไรบริลาจบกุกพระลังมียงเอ๋ยบองมันฉลายลายฉลายบานตูนตุกกรอนตายล้มลุงบุงสูงอ้อยสกบ่าโอนเจียกุกบ่าโอนทากุกดะจวนตุจจรัตกุกดังบองบานลุงนาก็ลยานชุบสนายบ่ายสนัดปรวงយីតូងទុកគឺកុកក្នុងចិត្តខំបើគេបិទស្នេហាម្នាក់ឯងភ្ជុំបិណ្ឌក្នុងកុកយប់នឹងកលាន់សូរងំបនភ្ជុំប្រមូលញាតសន្តានសូធឬសាចលេងកំសានអកែវកលយានបងជាប់គុកបងជុំជាមួយនឹងជញ្ជាំងបួនផ្ទាំងឆ្វេងស្ដាំក្រោយនឹងមុខខាងលើខាងក្រោមឃើញតែទុកក្នុងគុកបុណ្យភ្ជុំនឹងខ្លួនឯងយប់នឹងលេះសំកែវមិននាងគិតរើកបងរែងចំបែហែមខ្នើយភួយមុងមិនប្រឡែងអូនគេងម្នាក់ឯងយប់បុណ្យភ្ជុំក្នុងគុកគួងបងនៅមានគ្នាកំប្រត់កំព្រាធ្ងរងំអ្នកទុំដូចបងដេកទូញុំនឹកដល់បុណ្យភ្ជុំជុំវេទនាអ្នកខ្លាំងដឹកទៅម្ដាយឪពុក
ខ្លាំងចង់ជួបមុខបុត្រភរិយាខ្លះចង់បានសិទ្ធជាអ្នកជាគ្រប់គ្នាប្រជុំភ្ជុំទុកព្រួយខ្លះដេកកងថ្ងាំងពព្រិចភ្នែកខ្លាំងដេកយំយ៉ាចឲ្យព្រាំងជួយខ្លះដកដង្ហើមសូមួយមួយខ្លាំងព្រួយនៅស្ងៀមឥតស្រាក់ស្រានចាំបាច់ថាអីត្រឹមបងព្រួយអ្នកតុងសងអួយអ្នកតុងរាងអួយយំគ្រប់ប្រាសូមបីអ្នកជាទាំងប៉ុន្មានបងស្មានថាភ្ជុំទុកព្រួយដែរអូនស្ដាប់មើលចុះសូរងំគឺព្រួយប្រជុំធ្វើបុណ្យខ្មែរកើតស្លាប់ព្រាត់ប្រាំងមានហូហែអូនអើយមានតែក្តីស្នេហាទើបជួយស្រោចស្រង់សត្វលោកបានឲ្យមានកំសានដោយប្រាថ្នាសង្ឃឹមអាណិតចិត្តមេត្តាកើតពីស្នេហាមនុស្សគ្រប់គ្នាគុកកាមតណ្ហាប្រលឹងមៀងអើយជាប់គុកមែនហើយតែហាំងស្រមៃបងស្មាននៅចិត្តណែបនិតថ្លើមថ្លៃស្រាប់តែយប់ថ្ងៃនៅមួយកន្លែងប្រលឹងមៀងអើយចិត្តហងទៅហើយកាយនៅតឹងតែងរឹងធុញរែងថប់គ្រប់សពចំបែងឆ្ងាយពីប្រឡែងប
ប្រឡំក្នុងក្រៅឆ្ងាយលួងលោមស្រីថ្នាំងថ្នមបំបីមិនអោយមកសៅចង់អ្វីបន្តិចបងហិចហងទៅរត់រឹកចៅរៅផ្គាប់ចិត្តពុំងាប្រាត់ត្រេកត្រអាលប្រាត់ស្និទ្ធស្នេហ៍ស្នាលត្រអាលរឹកគ្នាប្រាត់ពាក្យសំដីស្រងស្រីមាយាធ្វើរឹកធ្វើពីអោយបងស្រឡាញ់ឃ្លាតពេលងងក់ខឹងហើយតបគួងក្តិចខំខ្នន់ខ្នាញ់អូនបាត់ខឹងហើយលោកអើយស្រឡាញ់អព្រឹតក្មួលខ្មាញ់ស្រងែងស្រងោចអីលូវព្រាត់ហើយម្លេះសំត្រានត្រើយកំព្រាតែលតាបងគួងមានគុកមានទុកអុចអាលស្នេហ៍ស្និទ្ធដុតរៀលគុកគប់តណ្ហាចំណៃណាល្អមួយម៉ាត់មួយកយើងធ្លាប់ភូកដាបាញ់ចុកគ្នាលេងប្រឡែងចចាថើបដៃថើបស្មាសោសើចកាំងកាយធ្លាប់បងបំពេប្រលឹងមៀងមេដងសង់រំសាយគេងលើទ្រូងបងត្រកងគិងកាយគិងកើយសប្បាយស្រាប់តែព្រាត់ប្រាំងអីលូវគិងកើយព្រួយកលជាខ្នើយគួង
កើងដៃលើថ្ងាសដកធំដងហើមរឿងដើមទេដាំងរាវរឹកអាកាសក្នុងគុកស្នេហ៍ស្នងនឹកដល់ពេលយប់ដូចកាយីហប់ពីងដោនូនល្អក្រអូបជាប់ដិតក្រអូបជាប់ចិត្តឈ្ងុយឆ្ងិតជាប់ចងក្លិនជីចំណងចងគុកតណ្ហាស្ដាយស្ដាប់សំឡេងពីងរួងដូចភ្លេងទូសោស័ព្ទកាមាបំពេសាច់ឈាមអ្នកយាមនោះណាគឺកាមតណ្ហាយាមមិនឈប់សប្រលឹងមៀងអើយយប់ចុងមកហើយអោសែនស្រណោះរូបរៀងរៀងក្លំរូបរីរូបរាវរៀងក្លំមើលសំដូចអិនខ្ចង់ទ្រូងស្រួចមាត់ស្រស់ស្រាវស្រាបគុកបងអង្គអែលត្រង់ណារំភើបមង្សាព្រឺព្រួចឆ្លើយឆ្លងទួនភ្លួនស្រលូនអោអូនមៀងបងធំណាស់ចំចំណងកិលេសគុកកម្មគុកធំធំអីជាងគុកប៉ែតីនឹងក្តីចងចាំសោកស្ដាយអាឡោះស្រណងដោតដាំកំពេញគុកកម្មកិលេសក្រាំងក្រៃប្រលឹងមៀងអើយគុកបងធំហើយតែរាល់ខែថ្ងៃបងរួចចេញបានរកឋានស្រីថ្លៃគុកកាមនិងនៃ
ចេញពុំរួចឡើយទួងរួតទៅណាអំពើកាមាមិនស្រាកស្រានឡើយអន្ទូលតាមជ្រៀតជ្រែកក្រោមខ្នើយថ្មិចភ្នែកលង់ហើយក៏តាមជាប់ទីទួងបីយ៉ាងណាជាប់គុកធម្មតានុងនោមចង់អៀតចិត្តថ្លើមតឹងណាស់ព្រាត់ប្រាំងសឹកស៊ីនប្រសិនជាប់ទីសູ່ជាប់ស្នេហាព្រួងបងដឹកព្រួងបងនឹងបានរូបកែវកល្យានភ្ជាប់តាមសង្ខាអន្ទូលតាមគ្នាកម្មពីយ៉ាងណាព្រួងអីស្នេហាស្រោចស្រង់មនុស្សលោក